បាត់ល្មើសបនរាវស្បៃសាច់ម៉ងក្រឡាញ់យកក្រសោបយកកូនត្រីចម្រុះនៅតាមប្រៃលិចទឹកក្នុងខេត្តបាត់ដំបងកំពុងតែរងការប្រឡាយយ៉ាងមហិមាខេត្តបាត់ដំបងប្រជាពលរដ្ឋបានទម្លាយរឿងឈ្មួយប្រាប់បាត់ល្មើសបនរាវស្បៃសាច់ម៉ងក្រឡាញ់យកក្រសោបយកកូនត្រីចម្រុះនៅតាមដងមាត់ប្រៃរនៀម ខាងក្រោចផ្ទះប្រជាពលរដ្ឋនោះនៅត្រង់ចំណុចបឹងកក់ភូមិបឹងតឹមឃុំតា pon ស្រុកសង្កែខាត់បាត់ដំបងដែលជាប្រភពមួយសម្រាប់កូនត្រីចម្រុះធ្វើបំលាស់ទីតាមខ្សែទឹកចុះពីដងស្ទឹងផ្នែកខាងលើទៅបឹងទន្លេសាបដើម្បីរស់នៅជ្រោកតាមដំបានប្រៃចម្រុកក្នុងដែនទឹកបឹងទន្លេសាបនិងបឹងកក់បង្កើនពងកូនតាមដំបានប្រៃលិចទឹកប្រភពប្រៃលិចទឹកមួយនេះបានផ្តល់ប្រយោជន៍ផ្សេងៗជាច្រើនទៀត សម្រាប់ប្រជាកសិករប្រើប្រាស់ប៉ុន្តែការបំលាស់ទីរបស់ពពកកូនត្រីទាំងនោះមិនត្រូវបានរួចខ្លួនដោយសាថាយឥទ្ធិពលបនរ៉ាវស្បៃដែលជន់ឆ្លៀតឱកាសនាំគ្នាទៅខាំងរាប់រយម៉ែត្រចាប់យកកូនត្រីទាំងតូចទាំងធំទាំងអស់ក្នុងមួយថ្ងៃមួយថ្ងៃមិនក្រំមួយតោននោះឡើយនេះបើតាមការអះអាងពីប្រជាពលរដ្ឋដែលបានឃើញសកម្មភាពនេះដែលបានកើតឡើងតាំងពីឆ្នាំមុនឲ្យតែដល់ពេលរដូវទឹកឡើង ហើយគ្មានចំណាត់ការពីមន្ត្រីជំនាញទើបបែកធ្លាយនៅពេលដែលពួកគាត់បានប្រាប់អ្នកសាព័ត៌មានយើងខ្ញុំនៅល្ងាចថ្ងៃទី26ខែតុលាឆ្នាំ2023នេះការបែកធ្លាយនេះដោយសារពួកគាត់បញ្ជាក់ថាប៉តល្មើសប្រៅស្បៃអុយក្រសោបយកកូនត្រីនេះកាត់ឡើងតាំងពីឆ្នាំមុនតែគ្មានមន្ត្រីណាមកបង្ក្រាបនោះទេហើយបន្តដល់ឆ្នាំនេះទៀតដោយមួយថ្ងៃមួយថ្ងៃ បានកូនត្រីមិនក្រំមួយតោនោះឡើយអ្វីដែលពួកគាត់បានរៀបការមុខអ្នកសាព័រមីនយើងនេះពេលនេះក៏ដោយសាជុនលមឺនោះហាមខត់ពួកគាត់មិនអោយដាក់ម៉ងរៀបសន្ទូចឬក៏ចាប់ខ្យងនៅក្បែរនោះដើម្បីដោះស្រាយមកហប់ក្នុងគ្រួសារបន្តិចបន្តួចតាមរយៈការប្រើប្រាស់ឧបករណ៍ស្របច្បាប់ជាប្រពៃនេះពលរដ្ឋម្នាក់ក្នុងចំណោមអ្នកភូមិក្នុងឃុំខាងលើដែលសូមមិនបញ្ចេញឈ្មោះបានឲ្យដឹងថាការលើកឡើងរបស់ពួកគាត់ខាងលើពិតជាត្រឹមត្រូវហើយ ព so no bon no េលនោះក៏ល bon ោកបានដឹងនឹងឃើញដែររាល់សកម្មភាពរបស់ឈ្មោះដាក់បនរាវក៏សពយកកូនត្រីទាំងតូចទាំងធំហើយពួកគេបានហាមមិនអោយបងប្អូនអ្នកភូមិដាក់មករៀបសន្ទូចនៅក្បែរនោះទេទៅពួកគាត់កត់កៅករហាយក៏បង្ហើបប្រាប់ដល់អ្នកសាព័ត៌មាននៅពេលនេះតែម្ដងលោកបានបន្តទៀតថាពេលលោកឃើញម្ដងម្ដងគឺហ្វុកស្ដាយត្រីណាដែលគ្មានមន្ត្រីណាមកហាមខត់បកគលនោះផង ដោយលោកបានបន្តទៀតថាខ្ញុំស្គាល់ទាំងឈ្មោះជននោះទៀតគាត់ក៏បានបន្តសំណុំពរទៅដល់មន្ត្រីជំនាញមកបង្ក្រាបផងទៀតហើយតម្រូវឲ្យធ្វើកិច្ចសន្យាផងព្រោះតាមខ្ញុំសង្កេតមើលឃើញថាការប្រព្រឹត្តបអនរាវនេះហាក់បីដូចជាមានមន្ត្រីណាម្នាក់នៅពីក្រោយទើបបុគ្គលនេះហ៊ានហាមឃាត់មិនឲ្យអ្នកភូមិដាក់មងរាយសន្ទុចនៅក្បែរនោះ តឹបធ្វើឲ្យអ្នកភូមិខੰងគ្រប់គ្នាបែបនេះជាចុងក្រោយប្រជាពលរដ្ឋរស់នៅភូមិឃុំខាងលើក៏បានសមនំពោតទៅកាន់មន្ត្រីជំនាញអាញាធរពែពួនជាពិសេសឯកឧត្តមសុកលូអភិបាលនៃគណៈអភិបាលខេត្តបាត់ដំបងមេត្តាចាត់វិធានការបង្ក្រាបបដល្មើសខាងលើនេះជាបន្តបន្ទានបាននៅតែបណ្ដេតបណ្ដោយបន្តទៅទៀតមច្ឆាចិត្តមុខជារលេះហັນហោចជាជាពុំខានឡើយ